អនុញ្ញាតជម្រាបសួរបាទ នៅក្នុងពេលនេះ ខ្ញុំមានសារាចរណែនាំរបស់រដ្ឋាភិបាលលេខ 01 សរ ន សរ ន ន ស្តីពីវិធានការបង្ការនិងទប់ស្កាត់ការរាតត្បាតនៃជំងឺ COVID-19 អញ្ចឹងថាតើរដ្ឋាភិបាលបានណែនាំអ្វីខ្លះ ឲ្យយើងការពារក៏ដូចជាបញ្ចៀសឲ្យផុតនៅជំងឺឆ្លងកូវីដនេះ សូមអញ្ជើញលោកស្រីសម្រាប់ជាមួយខ្ញុំបាទដូចតទៅ សប្តាហ៍ថ្ងៃនេះ ជំងឺ COVID-19 កំពុងរីករាលដាលជាសកល ជាពិសេស កំពុងមានភាពធ្ងន់ធ្ងរនៅបណ្ដាប្រទេសអឺរ៉ុប សហរដ្ឋអាមេរិក និងអ៊ីរ៉ង់ ដែលនាំឲ្យមានផលប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋទូទៅ ដើម្បីទប់ស្កាត់ការរីករាលដាលនេះ រដ្ឋាភិបាលបានដាក់ចេញនូវវិធានការដូចខាងក្រោម 1. ណែនាំដល់ប្រជាពលរដ្ឋទាំងអស់ សូមកុំធ្វើដំណើរទៅកាន់បណ្ដាប្រទេសអឺរ៉ុប សហរដ្ឋអាមេរិកនិងអ៊ីរ៉ង់ ប្រសិនបើមិនមានការចាំបាច់បំផុតដែលខានពំបាន 2. គ្រប់ក្រសួងស្ថាប័នទាំងអស់ទាំងនៅក្នុងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិមិនត្រូវអនុញ្ញាតឲ្យមន្ត្រីរាជការបុគ្គលិកគ្រប់លំដាប់ថ្នាក់ធ្វើដំណើររួមចូលរួមកិច្ចប្រជុំគ្រប់ប្រភេទទៅកាន់បណ្ដាប្រទេសអឺរ៉ុបសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់ឡើយ 3. ក្នុងករណីចាំបាច់ខានមិនបាន ដែលតម្រូវឲ្យមានតំណាងរបស់កម្ពុជាចូលរួមប្រជុំនៅបណ្ដាប្រទេសខាងលើនេះ ក្រសួងស្ថាប័នពាក់ព័ន្ធមួយមួយត្រូវធ្វើសំណើទៅកាន់ក្រសួងការបរទេសនិងសហការបកការអន្តរជាតិដើម្បីចាត់ដំណើរការទូតប្រចាំនៅប្រទេសម្ចាស់ផ្ទះនៃការប្រជុំឲ្យចូលរួមជំនួស 4. ចំពោះមន្ត្រីរាជការនិងប្រជាពលរដ្ឋកម្ពុជាទាំងអស់ណាដែលទើបតែវិលត្រឡប់មកពីប្រទេសអឺរ៉ុបសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់ត្រូវដាក់ខ្លួនឲ្យចូលដោយដាច់ដោយឡែកនៅក្នុងរយៈពេល 14 ថ្ងៃគិតចាប់ពីថ្ងៃដែលបានវិលត្រឡប់មកដល់ប្រជារាជកម្ពុជាវិញស្របតាមនីតិវិធីកំណត់ដោយក្រសួងសុខាភិបាល ទទួលបានការសារាចរណែនាំនេះគ្រប់ក្រសួងស្ថាប័នពាក់ព័ន្ធអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់និងសាធារណជនត្រូវចូលរួមអនុវត្តឲ្យមានប្រសិទ្ធភាពនិងដោយស្មារតីទទួលខុសត្រូវខ្ពស់ថ្ងៃអាទិត្យ 7រោចខែផល្គុនឆ្នាំកុលឯកសារពុទ្ធសករាជ 2563 រាជធានីភ្នំពេញថ្ងៃទី 15 ខែមីនាឆ្នាំ 2020 ហត្ថលេខានឹងត្រាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបាទអញ្ចឹងនេះគឺជាសារាចរណែនាំរបស់រដ្ឋាភិបាលដែលឲ្យមន្ត្រីរាជការនិងប្រជាពលរដ្ឋទាំងអស់អនុវត្តឲ្យបានត្រឹមត្រូវដើម្បីជៀសវាង ការរីករាលដាលនៃជំងឺកូវីដ-19គឺមិនអោយមន្ត្រីរាជការទាំងអស់ក៏ដូចជាប្រជាពលរដ្ឋទាំងអស់មិនអោយទៅប្រទេសទាំង3គឺប្រទេសដែលស្ថិតនៅតំបន់អឺរ៉ុបទាំងឡាយបាទជាង10ឬ20ប្រទេសហ្នឹងសរុបអាមេរិកនិងអ៊ីឡង់ហាមដាច់ខាតគឺមិនអោយទៅទេហើយអ្នកដែលមកពីបរទេសវិញក្នុងប្រទេសនេះក៏ត្រូវតែដាក់ខ្លួនដល់14ថ្ងៃសិនដើម្បីត្រួតពិនិត្យការ មានផ្ទុកមេរោគកូវីដ-19ឬអត់យ៉ាងណានោះបាទអញ្ចឹងសង្ខេបខ្លីប៉ុណ្ណេះសូមលោកលោកស្រីអនុវត្តធ្វើយ៉ាងណាដើម្បីការពារខ្លួនកុំឲ្យឆ្លងនៅជំងឺកូវីដ-19នេះមកដល់ខ្លួនក៏ដូចជាក្រុមគ្រួសារក៏ដូចជាប្រទេសជាតិទាំងមូលផងដែរខណៈពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា